សួស្តីមិត្តភក្តិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Motocross OA បាទហើយថ្ងៃនេះជួបគ្នាម្ដងទៀតហើយជាមួយនឹងវីដេអូថ្មីមានបងប្អូនយើងគាត់តែងតែ comment សួរយទៅច្រើនដែរគាត់ថាខ្ញុំអត់បានធ្វើវីដេអូហើយថ្ងៃនេះបានធ្វើហើយហើយគាត់សួរថាហេតុអីបានម៉ូតូ Yamaha Exciter វាឆាប់អស់ច្បាក់មិនវាឆាប់អស់ច្បាក់អីចឹងអឺឲ្យគាត់សួរថាធ្វើមិនក៏មកវាឆាប់យាច្បាក់ឆាប់អស់ច្បាក់អីចឹងអើថ្ងៃនេះខ្ញុំយ៉ាប៉ិតនេះអាហ្នឹងវាធម្មតាទេគាត់ពេលខ្លះបងប្អូនគាត់អត់ដឹងទី1គឺយើងអាសាលាបប្រេងមកវាលាបប្រេងយើងកុំឲ្យវាឆាប់សឹកយើងលាបប្រេងឬក៏បាញ់ប្រេងអាប្រេងនេះសម្រាប់បាញ់ច្បាក់បើអត់មានទេអាហ្នឹងប្រេងបាតម៉ូតូយើងចាស់ចាស់ហ្នឹងអើហើយទី2គឺយើងអាសាលាងលាងយើងត្រូវការនេះនេះនេះសាំងយើងធម្មតាហ្នឹងហើយច្រាស់ដោះថ្មិញមួយមកហើយយើងយកលាងច្បាក់ហើយយើងអាចទៅដោះថ្មិញនេះបាននិយាយលេងគឺឲ្យយើងមានពីររបៀបហ្នឹងយើងធ្វើយើងថែរសាច្បាក់វាកុំឲ្យវាឆាប់យាហើយយើងអាសាលាងអាសាអីវាយូរយូរយើងលាងម្ដងគេមិនថាលាងតិចលាងតិចលាងហ្នឹងវាអស់លុយដែរព្រោះសាំងវាកន្លះលីត្រ2000ណាយើងអាសាលាងច្បាក់ហើយនឹងអាសាលាបប្រេងច្បាក់ទៅច្បាក់អត់ងាយយាអញ្ចឹងវាមានពីររបៀបហ្នឹងហើយវាមានអីទៀតក៏មានដែរប៉ុន្តែគាត់ថាខ្ញុំអត់ដឹងខ្ញុំដឹងតែពីរបៀបហ្នឹងទី1យើងអាសាដាក់ប្រេងបាញ់ប្រេងច្បាក់ប្រាយបាញ់ច្បាក់ហ្នឹងហើយទី2យើងលាងនឹងសាំងយើងធម្មតាហ្នឹងហើយអត់មានអីច្រើនមានតែសាំងមកហើយនឹងច្រាស់ដោយធ្មេញអាចាស់ចាស់មួយអាយើងគាត់ចោលលេខដោយហ្នឹងយើងយកមកលាងអញ្ចឹងកុំឲ្យខាតពេលវេលាយូរទៅមើលច្បាក់ម៉ូតូខ្ញុំហើយខ្ញុំនឹងលាងតែដល់លាងមើលនេះអ្នកនរអគ្នាម៉ូតូខ្ញុំខ្ញុំជិះ10000គីឡូជាងហើយហើយវាទៅតែច្បាក់វាទៅតែរឹតបានតែ3កាំទេអ្នកនរគ្នាមើលនេះទៅតែរឹតបាន3កាំអើហើយម៉ូតូយ៉ាមហាអេសៃទ័រយើង winner ហ្នឹងយើងកុំរឹតវាតាំងពេកឲ្យវាយានតិចតែនេះខ្ញុំលើកង់ប៉ុណ្ណឹងបើខ្ញុំតម្លាក់ទៅវាមកមុំប៉ុណ្ណឹងអ្នកនរគ្នាមើលនេះខ្ញុំជីអូអត់ឃើញ12466គីឡូហើយទៅតែរឹតច្បាក់3កាំទេហើយខ្ញុំវាអាសាលាងវាហើយអាសាដាក់ប្រេងហើយថ្ងៃនេះវារៀងស្ងួតដែរហើយឥឡូវខ្ញុំចាប់ដើមលាងអ្នកនរគ្នាមើលហើយនឹងលាបប្រេងហើយនេះប្រេងច្បាក់ធម្មតាទេក៏ខ្ញុំដាក់ក្នុងកំប៉ុងហ្នឹងអាប្រេងបាតចាស់ចាស់យើងហ្នឹងហើយខ្ញុំយកដល់ពេលខ្ញុំលាងហើយខ្ញុំដាក់វាវិញអញ្ចឹងចាំទស្សនាអ្នកនរគ្នាមុនយើងបាញ់លាងយើងចោះវាបន្តិចមកស្រួលបាញ់ហើយថាយើងមកយកមកអង្គុយឥឡូវគួរដល់យកចេញដែរយើងបាញ់វាអញ្ចឹងមកថតដាក់ទៀតវិញមកដាក់ទៀតទេយើងបាញ់យើងលាងទៅឲ្យវាជ្រះដីជ្រះអីមូលហេតុដោយសារតែម៉ូតូ Yamaha Exciter វាយាច្បាក់ឆាប់យាច្បាក់ឆាប់អីដោយសារវាអត់មានគម្របច្បាក់ទេបើដូចម៉ូតូយើងធម្មតាយើងមានគម្របច្បាក់ដីវាអត់ចូលទេអញ្ចឹងវារៀងបានយូរជាងម៉ូតូ Yamaha Exciter ដល់ពេលអត់ច្បាក់អញ្ចឹងអីអត់ច្បាក់អត់គម្របច្បាក់វាដីចូលដីចូលវាឆាប់យាអញ្ចឹងយើងលាងវាអាសាលាងវាឲ្យវាដីចេញបន្តិចទៅយើងបាញ់អញ្ចឹងមកហើយយកច្រះដោះទៅអ្នកនរគ្នាមើលនេះធ្លាក់មកហើយដីអីហ្នឹងលាងវាឲ្យសបានណាហើយអាសាំងកន្លះលីត្រហ្នឹងយើងលាងអត់អស់ទេយើងដោះវាទៅឲ្យវាជ្រះដីតែយើងអត់ស្អាតលាងវាដីវាចូលតាមប្រឡោះហ្នឹងវាធ្វើឲ្យច្បាក់វាឆាប់សឹកជាងម៉ូតូធម្មតាដោយសារតែវាអត់មានគម្របច្បាក់យើងអត់មានគម្របច្បាក់យើងអាសាលាងហើយបើម៉ូតូធម្មតាយើងអាសាដាក់ប្រេងទៅជិះបានយូរអត់មានទៅណាទេ40000គីឡូហ្នឹងអត់ទាន់ទៅណាទេ30000 40000នេះអត់ទាន់មានបញ្ហាអីទេ
បើយើងអត់ទៅអាសាដាក់វា 30,000 អីអាចជាអស់បើយើងអាសាលាងច្វាក់ដាក់ប្រេងអីយ៉ាងរហូតបាញ់ surprise បាញ់អីវាបានយូរច្វាក់យើងប្រើបានយូរអញ្ចឹងវាចំណេញពួកដោយសារច្វាក់វាមកឈុតវាថ្លៃដែរអ្នកនរអស់គ្នាលាងឲ្យវាសមកបានហើយដាក់ចិត្តមកហើយអ្នកទាំងអស់គ្នាមើលដល់ពេលយើងលាងហើយវារៀងជ្រះជ្រះហ្នឹងវារៀងសដូចហ្នឹងវារៀងជ្រះជាងមិញនេះសើកតិចដីកតិចចាស់ចាស់វាកតិចវាសឹកអីហ្នឹងណាដល់ពេលអញ្ចឹងហើយនេះអាប្រេងម៉ាស៊ីនធម្មតាទេប៉ុន្តែដោយសារតែខ្ញុំយកមកដាក់ក្នុងកំប៉ុងហ្នឹងស្រួលវាច្បាច់បាញ់វិញយើងបាញ់វាអញ្ចឹងមកលៀបវាហ្នឹងទៅច្វាក់វាអត់សូវលន់ហើយវាអត់ងាយសឹកទៀតហើយបើយើងមាន surprise បាញ់ទៅខ្ញុំអត់មានពិបាករត់ទិញខាងខ្ញុំណាអ្នកអរគុណមើលគឺស្ងាត់សូនហើយអត់មានលន់ទេសាំងនឹងអាប្រេងហ្នឹងដាក់ទៅវាលាយវាត្រូវគ្នាតែអាពីរហ្នឹងវាលាយបងដាក់ទៅវារៀងអាលាយអ្នកអរគុណមើលស្ងាត់សូនអញ្ចឹងវីដេអូអ្នកនរអ្នកគ្នាឃើញហើយនេះលៀបទៅគឺវាឡើងលើបអត់មានដីទេច្វាក់ហ្នឹងហើយបើអ្នកនរអ្នកគ្នាមានចងល់ហើយអាចខមមិនសួរខ្ញុំបានហើយឥឡូវហ្នឹងអត់មានដីហើយក៏ស្ងាត់សូនហើយបើយើងអត់ទាន់បាញ់ប្រេងវាអាចជារៀងលន់តិចដល់ពេលយើងលាងហើយស្អាតហើយនេះខ្ញុំលាងរៀងប្រញាប់ហើយបើអ្នកនរអ្នកគ្នាលាងអត់មានថតវីដេអូដូចខ្ញុំអីទេលាងឲ្យស្អាតទៀតក៏បានដែរអ្នកនរអ្នកគ្នាមើលនេះអត់មានដីមានអីទេយើងលាងទៅវាសប៉ុន្តែឥឡូវខ្ញុំបាញ់ប្រេងវិញព្រោះដោយសារខ្ញុំថតវីដេអូប្រញាប់ឲ្យអ្នកនរអ្នកគ្នាមើលអញ្ចឹងយើងលាងវាឲ្យស្អាតជាងខ្ញុំតិចមកលាងឲ្យរៀងយូរតិចមកដោះវាឲ្យសពទៅគឺវាច្វាក់វាប្រើបានយូរវាអត់ងាយយាហើយក៏យើងអត់ងាយរត់ច្វាក់ដែរដូចអ្នកនរគ្នាមើលបងខ្ញុំរត់10,000 គីឡូជាងហើយខ្ញុំទៅតែរត់បាន2កាំព្រោះខ្ញុំអាសាដាក់ប្រេងអាសាលាបប្រេងវាអញ្ចឹងវីដេអូគឺមានតែប៉ុណ្្នឹងទេហើយបើមានកំហុសខុសឆ្គងហើយសូមពុកម៉ែបងប្អូនអធិស្ឋានផងហើយបើចូលចិត្តកុំភ្លេចជួយចុច like
ជួយចុច Subscribe ម្នាក់មួយផងជួបគ្នាវីដេអូ